ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងកម្មវិធីកីឡាជាតិក្នុងនោះទិវារត់ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងអន្តរជាតិអង្គរឆ្នាំ2020និងរៀបចំការប្រកួតឡើងវិញក្នុងថ្ងៃទី24ខែមករាឆ្នាំ2021នេះ លោកវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជាដែលហៅកាត់ថា NOCC បានបញ្ជាក់ថាទិវារត់ប្រណាំងពាក់កណ្ដាល marathon អន្តរជាតិអង្គរលើកទី25ឆ្នាំ2020នឹងត្រូវរៀបចំឡើងវិញនៅថ្ងៃទី24ខែមករាឆ្នាំ2021ខាងមុខបន្ទាប់ពីធ្វើការពន្យាពេលអស់រយៈពេលជាង1ខែកន្លងទៅក្រុមផ្ទុះនេះព្រឹត្តិការសារគម28វិជាការដែលរីរដ្ឋាភិបាលធ្វើប្រកាសបិទបញ្ចប់ដោយជោគជ័យកាលពីដើមសប្តាហ៍មុន ជំវិញការសម្រេចចិត្តរៀបចំឡើងវិញនេះលោកវត្តចម្រើនបានបញ្យល់ថាគឺគោរពទៅតាមអនុសាសន៍ណែនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលបានធ្វើការចងល់បង្ហាញចំពោះសកម្មភាពកីឡាមានទីលានធំទូលាយគឺអាចរៀបចំបានច្រើនតែគោរពតាមវិធីនីតិការសវត្ថិភាពដោយរាជសារកម្លៀត មួយ மாதம் កន្លះម្យ៉ាងដោយសារនេះគឺជាខួបលើកទី25បើទោះបីឆ្លងឆ្នាំបន្តិចបន្តួចតែគណៈកម្មការបានខិតខំរៀបចំឡើងវិញដើម្បីជៀសការអបអរសាទរផងនិងអនុញ្ញាតឲ្យអ្នកចុះឈ្មោះក្នុងស្រុកបានចូលរួមរត់កំសាន្តផង លោកបន្តថាក្រោយបិទបញ្ចប់ព្រឹត្តិការ28ខែវិជាការជាមួយនិងស្ថានភាពខូវីដ19ទូស្រាលសម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ឲ្យការប្រគួតកីឡាមានទីលានធំអាចចូលរួមបានច្រើនតែត្រូវគោរពកម្លាតសុវត្ថិភាពពីគ្នា1ម៉ែត្រកន្លះទៅអញ្ចឹងយើងអាចធ្វើបានហើយគណៈកម្មការបច្ចេកទេសទាំងអស់កំពុងតែមុំញែករៀបចំឲ្យចំពោះអ្នករត់ទាំងអស់ក៏រងចាំតែគណៈកម្មការផ្ដោដំណើរឲ្យនៅរៀបចំថ្ងៃណាអញ្ចឹងយើងគ្រង ថ្ងៃទី24ខែមករាត្រូវនឹងថ្ងៃអាទិត្យយើងចាប់ផ្តើមទិវារត់ប្រណាំងပြកណ្ដាលម៉ារ៉ាតុនអន្តរជាតិនៅឡង់វិញ រដ្ឋលេខាធិការក្រសួងទេសចរណ៍ដរដាលបន្តថាយើងត្រូវតែធ្វើដោយសារនេះជាខួបលើកទី25ផងហើយយើងបានឆ្លងឆ្នាំមោកមែនក៏ប៉ុន្តែវាមិនដាច់ឆ្ងាយពីឆ្នាំចាស់ពេកនោះទេអញ្ចឹងក្នុងខែមករានេះយើងត្រូវតែធ្វើយើងមិនអាចទុកឲ្យអ្នកចុះឈ្មោះក្នុងប្រទេសនិងជនបរទេសដែលរស់នៅកម្ពុជាគាត់រងចាំដល់ទៅរອບខែឬឆ្លងឆ្នាំយូរពេកទេយើងត្រូវធ្វើដើម្បីបំពេញកតាបកិច្ចក្នុងការរៀបចំនេះឲ្យឲ្យពលរដ្ឋទទួលបានភាពកក្រើកផង នឹងចូលរួមជំវិញវិស័យទេសចរក្នុងស្រុកបន្តតាមទៀតពិសេសគូដៅទេសចរក្នុងខេត្តសៀមរាបតែម្ដងយ៉ាងណាក្រៃ ਲੋ កបានសង្កត់ធ្ងន់ថាដើម្បីធានាបាននូវសុខភាពនិងចូលរួមទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 វិធានសុវត្ថិភាពក្នុងការរីបចំយើងត្រូវតែអនុវត្តយ៉ាងម៉ឺងម៉ាត់ទាំងគម្លាតសុវត្ថិភាព ទាំងអកលនឹងការពាក់ម៉ាស់មុនពេលរត់នៅក្រៅពេលរត់ចប់ជាដើមទាំងអស់នឹងយើងត្រូវតែរ iesa ចំពោះកម្មវិធីជួបជុំគ្នានឹងកម្មវិធីផ្សេងៗទៀតក្រៅពីរត់នឹងយើងនៅតែរ iesa ការកាត់ចោលទាំងអស់ពលគឺរៀបចំក្រោម robot ថ្មីឲ្យអ្នកចុចឈ្មោះត្រូវកំណត់អត្តសញ្ញាណទាំងអស់ដើម្បីងាយស្រួលក្នុងការគ្រប់គ្រងនៅពេលមានបញ្ហាណាមួយសុមជ្ឈិធាដំបងឡាយទិវារប្រណាំងពាក់កណ្ដាល marathon អន្តរជាតិអង្គកលើកទី25នៅខេតស៊ីបិរិប គរងរៀបចំឡើងនៅថ្ងៃទី6ខែធ្នូឆ្នាំ2020ប៉ុន្តែដោយកម្ពុជាជាប្រធាននៅព្រឹត្តិការសារគុំ28វិជាការគណៈកម្មការរៀបចំក្រុមការចង្អុលបង្ហាញរបស់លោកបណ្ឌិតថងខុនរដ្ឋមន្ត្រីក្រសួងទេសចរណ៍នឹងជាប្រធាន NOC បានសម្រេចលើកពេលព្រៀងៗហើយក៏បានសំក្កាអភ័យទោស២អ្នកចោះឈ្មោះទាំងអស់ផងដែរមុនកំណត់ការពិឆាររៀបចំឡើងវិញនៅចុងខែមករាឆ្នាំ2021ខាងមុខនេះ